បាទជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺយើងរៀបចំចេញដំណើរនឹងកោះដាំចេកទៀតហើយហ្នឹងហើយរៀបចំកោះដាំចេកដើម្បីដាំបង្គ្រប់នៅមាត់ឡូរបស់យើងហ្នឹងហើយនេះគឺកូនចេកដែលយើងត្រូវនឹងកាប់វាកោះវាយកមកដាំហ្នឹងហើយយើងត្រៀមនឹងកន្លែងយើងកោះវាយកមកដាំជាងហើយនេះគឺជាសកម្មភាពដែលខ្ញុំកោះផ្ទាល់តែម្ដងហ្នឹងហើយគឺជារឿងរាល់ដងគឺយើងកោះយើងថតមានអ្នកថតឲ្យតែពេលនេះគឺយើងដាក់កាមេរ៉ាជើងមួយដើម្បីយើងថតហ្នឹងហើយនេះគឺយើងមុនយើងកោះយើងឆាយស្មៅឆាយអីហ្នឹងហើយដីនេះគឺមិនមែនផុយស្រួលកោះទេបងប្អូនគឺវាពិបាកកោះហ្នឹងហើយគឺពិបាកកោះវាមិនមែនស្រួលដូចអ្វីដែលបងប្អូនគិតទាំងអស់គ្នានោះទេគឺយើងពិបាកកោះហើយយើងកោះនេះតម្រាំតែបានមួយដើមដឹងចិត្តស្រាប់ហើយខែប្រាំងបងប្អូនដឹងហើយបងប្អូននៅតាមទីជនបទគេហៅថាស្រុកស្រែចំការបងប្អូនដឹងហើយថាគឺវាពិបាកកោះក្នុងការកោះណាគឺស្រុកស្រែយើងដីខែនេះអត់មានភ្លៀងអត់មានអីទេគឺយើងកោះដោយខ្លួនឯងមែនប៉ុន្តែយើងអត់មានភ្លៀងមានអីទេហើយដាំមកគឺយើងស្រោចទឹកជារៀងរាល់ថ្ងៃហ្នឹងហើយក៏ខ្ញុំបានថតคลิปវីដេអូដែលស្រោចទឹកស្រោចអីដែរដើម្បីបងប្អូនចង់ដឹងថាសកម្មភាពជារៀងរាល់ថ្ងៃហើយកោះជួងកាសក៏ជាប់អីហ្នឹងហើយគឺបងប្អូនឃើញដីហុយទ្រុបតែម្ដងកោះទៅហ្នឹងហើយដើម្បីយើងចង់បានឲ្យវាល្អតតែយើងព្យាយាមកោះដីនឹងវែកឲ្យវាធំដែរដើម្បីទីមួយវាស្រួលហើយមិញហ្នឹងឃើញមេស្អីហើមកស្មានតែមានកច្រាំងពុះច្រាំងមកអីនៅគៀនហ្នឹងហើយនេះគឺយើងបានមួយដើមហើយយើងកោះបានមួយដើមហើយដោយសារវានៅរាក់វាអត់ទៅជ្រៅទេអញ្ចឹងយើងកោះទៅគឺវាលឿនហ្នឹងហើយយើងកោះកន្លែងហ្នឹងបានចំនួន2ដើមហើយយើងនឹងលុបដីឡើងវិញហ្នឹងហើយវានៅរាក់ដែរទេដោយសារវារៀងឡើងគល់អញ្ចឹងយើងដាំថ្មីទៅដើម្បីឲ្យវាចុះកុំឲ្យវាឡើងគល់កាលណាចេកតែឡើងគល់ហើយគឺផ្លែមកអត់សូវល្អទេអញ្ចឹងហើយគឺយើងព្យាយាមកោះបន្ថែមទៀតកោះរហូតដល់តែហើយបាន2ដើមថ្ងៃនេះគឺខ្ញុំកោះបាន5ដើមហ្នឹងហើយមកពីធ្វើការម៉ោង5ល្ងាចហើយគឺយើងឆ្លៀតពេលដាំដំណាំនៅផ្ទះដាំអីចឹងទៅដើម្បីយើងហាត់ប្រាណយើងជំនួសពេលនៃការហាត់ប្រាណបើយើងហាត់ប្រាណយើងដើម្បីសុខភាពម្យ៉ាងគឺយើងកោះដាំចេកទៅគឺយើងបាក់ញើសក៏ជាសុខភាពរបស់យើងម្យ៉ាងដែរហ្នឹងហើយបងប្អូនអត់ទាន់បានទេគឺដីទាន់តែទាញមកគឺហុយតែម្ដងហ្នឹងហើយគឺហុយដីតែម្ដងបាទហ្នឹងហើយគឺคลิปវីដេអូរបស់ខ្ញុំបាទគឺបានតែដើមចេក2ដើមហ្នឹងទេ3ដើមដែលខ្ញុំថាបាន5ដើមនោះខ្ញុំអត់បានថតទេដោយសារវានៅក្នុងព្រៃជ្រៅហើយពិបាកនឹងដាក់កាមេរ៉ាអញ្ចឹងហើយគឺបានតែប៉ុណ្្នឹងទេសូមអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានទស្សនាคลิปនៃវីដេអូខ្ញុំបាទកោះដាំចេកនេះក៏សូមអរគុណជួបគ្នានៅវីដេអូក្រោយជាបន្តទៀតសូមអរគុណជំរាបលាបាយទាំងអស់គ្នា